ពេលព្រឹកអ្នកក្រោកមិនរួចបែរជាមានអ្នកផ្សេងអាចក្រោកបាន ការលំបាកដែលអ្នកមិនអាចទ្រាំបាន បែរជាមានអ្នកផ្សេងអាចទ្រាំបាន នៅពេលអ្នកមិនអាចពុះពៀបន្តទៀតបានសូមចេញទៅក្រៅហើយមើលជុំវិញខ្លួនមើលនៅក្នុងរាត្រីងងឹតឈឹងកម្មករនៅតែធ្វើការថែមម៉ោងដោយញើសហូរជូរខ្លួន នៅផ្សារបន្លែម៉ោង2ព្រឹកភ្លើងភ្លឺចិញ្ចាចអ្នកលក់បន្លែកំពុងចរចាតម្លៃជាមួយអតិថិជន នៅហាងអាហារពេលព្រឹកម៉ោង3ទៀបភ្លឺក្រោមពន្លឺភ្លើងពណ៌លឿងស្រអាប់គេចាប់ផ្ដើមរៀបចំគ្រឿងផ្សំដើម្បីឲ្យជីវិតរឹតតែប្រសើរជាងមុនម៉ោង4ព្រឹកនៅលើដងផ្លូវក្រោមពន្លឺភ្លើងដ៏ត្រជាក់កម្មករសម្អាតផ្លូវចាប់ផ្ដើមចេញទៅបោសសម្អាតតាមដងផ្លូវរួចទៅហើយប្រសិនបើសូម្បីតែការរកលុយរបស់អ្នកត្រូវការអ្នកដទៃមកលើកទឹកចិត្តត្រូវការអ្នកតាមដាននិងជំរុញអ្នកខ្ញុំសូមណែនាំថាកុំទៅធ្វើវាអី ការរកលុយគឺពិបាកណាស់ប៉ុន្តែការអត់លុយកាន់តែពិបាកទៅទៀតការចាយលុយអ្នកដទៃពិបាកបំផុតប៉ុន្តែការយំនៅពេលទៅខ្ចីលុយគេកាន់តែពិបាកជាងនេះទៅទៀតរឿងដែលពិបាកបិទបំផុតគឺមាត់មនុស្សរឿងដែលពិបាកស្ទង់បំផុតគឺចិត្តមនុស្សទោះបីអ្នកជាមនុស្សល្អយ៉ាងណាក៏ដោយក៏នៅតែមានអ្នកមិនចូលចិត្តអ្នកដែរទោះបីអ្នកស្មោះត្រង់យ៉ាងណាក៏នៅតែមានអ្នកសង្ស័យអ្នកដែរ នៅពេលដែលអ្នកស្លៀកពាក់ស្អាតបន្តិចគេថាអ្នកមិនស័ក្តិសមនៅពេលដែលអ្នកស្លៀកពាក់សាមញ្ញបន្តិចគេថាអ្នកក្រខ្សត់ទោះបីអ្នកធ្វើអ្វីក៏ដោយនៅតែមានអ្នកនិយាយដើមអ្នកដដែលជាជាងព្យាយាមធ្វើឲ្យអ្នកដទៃពេញចិត្តគួរតែធ្វើឲ្យខ្លួនឯងសប្បាយចិត្តវិញរស់នៅក្នុងពិភពផ្ទាល់ខ្លួនដោយក្តីល្អហើយទុកឲ្យពិភពអ្នកដទៃដំណើរការទៅតាមធម្មជាតិរបស់វា។